ខ្ញុំអត់តន់ដេកទេវាឲ្យខ្ញុំឃើញស្រស់ស្រស់បាទទម្លាក់អណ្ដាតពីលើដល់ដីហើយខ្ញុំឆ្ងល់ជីវាមិនអញ្ចឹងកាលណាខ្ញុំធ្វើមិនដឹងកាលណាបើយើងធ្វើដូចឋាននេះហើយយើងខ្លាចវាគឺយើងចាញ់ច្រាបចាញ់ច្រាបវាដល់អពើអញ្ចឹងបាត់អាហ្នឹងចាបាទបាទបាត់អាទម្លាក់អណ្ដាតដល់ដីបាត់អីហ្នឹងមកវាសេកខាងក្រៅសំឡេងសេកឡើងតហឹងមកតែគេអត់ឮឮទៅយើងអញ្ចឹងតែយើងដឹងតែយើងឆ្លើយឆ្លងមួយវាយើងចានវាខ្ញុំអត់ឆ្លើយឆ្លងវាធ្វើជាសំឡេងមនុស្សដែលយើងស្គាល់ណែអាហ្នឹងច្បាស់ហ្មងណាបាទហើយម៉ាក់ព្រៀងតូចហ្នឹងគាត់ប្រាប់ខ្ញុំថាបើយប់ឮសំឡេងដែលយើងស្គាល់អីបើអត់ឃើញអីកុំឆ្លងអញ្ចឹងហ្នឹងហើយដល់អពើគាត់ប្រាប់យប់ហ្នឹងស្អែកឡើងសំឡេងគាត់ហៅខ្ញុំហើយគាត់សម្រាកណាសំឡេងពីណាគេសំឡេងម៉ាក់នាងតូចហ្នឹងហៅខ្ញុំណាគាត់អីនៅជុំគ្នាទាំងអស់ហ្នឹងគាត់សម្រាកណាហើយខ្ញុំចេះឆ្ងល់ដល់អពើខ្ញុំដើរចេញមកខ្ញុំដើរដល់អពើខ្ញុំដើរមកសួរគាត់គាត់ថាអត់ហ្នឹងគេកំពុងដេកឃើញហើយបើខ្ញុំឆ្លើយមិនវិវរច្បាស់ហ្មងបើសិនជាយើងឆ្លើយយ៉ាងម៉េចហ្នឹងអានេះវាឆ្លើយទី1ចង់និយាយថាផ្ទះយើងដូចជាថាកន្លែងខ្ញុំហ្នឹងយើងនិយាយថាយើងមានរបងយើងមានសីមាបាទតែកាលណាយើងឆ្លើយដូចយើងបើកទ្វារគេចូលបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតក្នុងកម្មវិធីរាត្រីរន្ធត់ជាមួយនឹងខ្ញុំបាទសេមជំនោបាទហើយនៅក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់អញ្ជើញចូលរួមចែករំលែកនៅសាច់រឿងផ្ទាល់ខ្លួនរបស់គាត់ប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែសិនទៅកាយធម្មជាតិបតុមវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករពេលហាក់រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដឹកដល់គេហាក់ឋានភ្លាមស្មោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីស្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសួរបងបាទជំរាបសួរបាទអញ្ជើញពីខាងណាមកដែរបងខ្ញុំមកពីខាងកំពង់ស្ពឺខាងកំពង់ស្ពឺណោះខ្ញុំឃើញទុកពុកមាត់ហ្នឹងស្មើនៅខាងគ្រូតាគ្រូដែរឬក៏យ៉ាងម៉េចដែរបងបាទខាងគ្រូដែរเนาะបាទគ្រូខាងអីដែរខ្ញុំខាងព្យាបាលជំងឺនឹងទូទាយអញ្ចឹងអូចេះទាយដែរเนาะបាទទាយហ្នឹងទាយបាតដៃឬក៏ទាយសន្លឹកបេខ្ញុំអត់ទាយសន្លឹកបេអត់ទាយបាតដៃទេតែខ្ញុំទាយទៅតាមដែលថាកូនសិស្សគេចង់មករើមើលអីអញ្ចឹងគេអត់ធូកទៅខ្ញុំមើលអស់អញ្ចឹងអូបាទបិទភ្នែកមើលបាត់ភ្នែកមើលណាបាទខ្លាំងយើងពេតទៀតណាដល់និយាយទៅខាងប្រិយមិត្តយើងគាត់មិនសួរគាត់ឆ្ងល់ទៀតណាបាត់ភ្នែកមើលឲ្យពេតគេបើកភ្នែកមើលចឹងបណ្ដៃតាខាងផ្លូវក្នុងខ្លាំងយើងខាងបច្ចេកវិទ្យារបស់ពេតបាទអាហ្នឹងផ្នែកមកខាងម្នាក់ចឹងខាងម្នាក់ណោះបាទប៉ុន្តែក៏វាមានការកាក់កបចឹងដែរជួនកាល
បងប្អូនយើងខ្លះគាត់ព្យាបាលខាងវេជ្ជសាស្ត្រនឹងអត់ត្រូវអាចទៅខាងគ្រូខាងអីហ្នឹងគាត់មើលត្រូវដែរបាទគាត់មើលត្រូវបាទខ្ញុំបងមានឈ្មោះអីដែរខ្ញុំបាទឈ្មោះសឿនសុគន្ធបាទសឿនសុគន្ធខាងអ្នកខេត្តកំពង់ស្ពឺណាបាទតាំងពីខ្ញុំទៅនៅទីនោះទេពីមុនមកខ្ញុំស្រុកកំណើតនៅខាងចិត្តភ្នំពេញនឹងដែរនៅរិស័តទៅធ្វើទៅទីតាំងទីលំនៅជាគ្រូនឹងនៅខាងកំពង់ស្ពឺនឹងតែម្ដងបាទប៉ុន្តែថ្ងៃនេះទទួលមើលទូលអីដែរណាបាទមើលធម្មតាប៉ុន្តែយើងមិនទាន់បើកមើលពេញលេងទេអូបាទអញ្ចឹងបងអញ្ជើញចូលរួមក្នុងកម្មវិធីយើងខ្ញុំនេះបងមានអីចង់ចែកម្លែកដែរទេបាទក្នុងឱកាសពេលនេះខ្ញុំបាទក៏សូមគោរពណាទៅដល់តាលោកយាយព្រមទាំងទូសបារមីទេសបារមីបារមីបងប្អូនទាំងអស់ដែលថារសារនៅទីនេះក៏ដូចជាថារសារនៅទឹកដីនៃព្រះរាជាចក្រកម្ពុជាទាំងមូលខ្ញុំបាទមកក្នុងឱកាសពេលនេះដើម្បីចែករំលែកសាច់រឿងដែលតាក់ទងនឹងផ្លូវបារមីក៏ដូចជាផ្លូវអរូបីតែបានជួបបាទដូច្នេះខ្ញុំក៏បានជួបប្រទះរឿងរ៉ាវជាច្រើនហើយនៅក្នុងឱកាសពេលនេះខ្ញុំបាទនឹងចែករំលែកអំពីរឿងពនាងនាគហើយពនាងតូចដែលទេវរូបមកចាប់បរិសន្ធិនៅទីនេះបាទគឺពីដំបូងហ្នឹងម្ដាយរបស់គាត់ហ្នឹងបានសុបិនឃើញទេវនាគទេវរូបឬទេវនាគពនាងនាគហើយពនាងតូចពនាងតូចហ្នឹងគឺតំណាងរូបតុក្កតាហ្នឹងណាបាទបាទអូខ្ញុំមិញអត់បានចាប់អារម្មណ៍ឃើញដាក់តាំងអញ្ចឹងបងជួយបញ្យល់តំណាងតិចសិនមកមុននឹងចូលសាច់រឿងបាទម្ដាយរបស់គាត់ហ្នឹងបានសុបិនអញ្ចឹងណាសុបិនហ្នឹងឃើញពស់កាត់នាគបាទពស់កាត់នាគម្ដាយខាងណាដែរបងម្ដាយរបស់នាងតូចដែលគាត់កាន់រូបហ្នឹងបាទបាទដល់ឡើយអញ្ចឹងទៅគេជុំគ្នានឹងគេចាំទទួលដោយសារនៅដៃគាត់គេអត់ហ៊ានទទួលទេគាត់និយាយមិនដូចថាឲ្យនៅមួយគាត់អញ្ចឹងណាដល់ឡើយអញ្ចឹងទៅនិយាយមិនក៏អត់ព្រមអត់ព្រមតើតើគាត់និយាយថាទោះបីជាគាត់ខឹងអ្នកណាឬក៏មានបញ្ហាអីឬក៏មិនសប្បាយចិត្តរឿងអីក៏ដោយណាគោគាត់អត់យកកំហឹងនឹងមកបញ្ចេញដាក់កូនតូចនឹងទេនាងតូចនឹងទេគោព្រមងក់ក្បាលហ្នឹងព្រមមកនៅជាមួយគាត់មកដល់ចាប់ពីពេលហ្នឹងមកគាត់ក៏មានអារម្មណ៍ថាស្រឡាញ់រូបចង់បានណាធ្វើម៉េចប្រទៀនចិត្តគាត់ហ្នឹងឲ្យទៅយករូបហ្នឹងមកព្រោះគេនាគហ្នឹងមិនដឹងថាមកកើតនៅណាអញ្ចឹងណាណាគោមកនៅក្នុងរូបហ្នឹងទៅដល់យកមករូបហ្នឹងទៅក៏មានរឿងចម្លាយជាច្រើនអញ្ចឹងណាណានៅពេលដែលម្ដាយឈឺរូបហ្នឹងកឡោហ្នឹងស្រាលអញ្ចឹងម្ដាយឈឺរូបហ្នឹងកឡោហ្នឹងស្រាលរូបមួយណាដែលកឡោស្រាលស្រាលខ្ញុំអត់ទាន់យល់ចំណុចហ្នឹងបងបងបញ្យល់បន្តិចមកយល់ថានៅពេលដែលគាត់ឈឺគាត់ហ្នឹងអ្នកណាអ្នកឈឺអឺចង់និយាយថាម្ដាយរបស់រូបបាទដែលថាគាត់នោះភរិយារបស់គាត់ណាបាទបាទឈឺគឺរូបហ្នឹងស្រាលតែដល់ពេលគាត់សុខភាពល្អវិញរូបហ្នឹងធៀងធ្ងន់វិញរូបតុក្កតាហ្នឹងបាទអាហ្នឹងទី1ចំណុចហ្នឹងបងមានអីសម្គាល់អាហ្នឹងគឺសម្គាល់យើងនៅឃើញអញ្ចឹងមកបាទហើយអ្នកដែលនៅជុំវិញហ្នឹងក៏គេដឹងអញ្ចឹងដែរទី1ទី2បើសិនជាថាអ្នកហ្នឹងក៏អត់អាច៣ទេរូបនេះអត់អាច៣ទេណាលើកទៅធ្ងន់តែបើឲ្យ៣លើកទៅវាធ្ងន់ធម្មតាឯងរូបនឹងរូបតុក្កតានឹងផ្ទាល់បាទបាទទេបើចង់ឲ្យលើកស្រាលស្រាលបើអត់ចង់ឲ្យលើកគឺធ្ងន់បាទមានន័យថាអ្នកហ្នឹងអត់ល្អឯងចង់បញ្ជាក់ប្រាប់យើងអញ្ចឹងមានអ្នកពិសោធន៍ឃើញអញ្ចឹងដែរបាទឃើញគ្រប់គ្នាច្រើនអ្នកភូមិហ្នឹងគឺ
ក៏ឃើញអ្នកភូមិនៅម្ដុំណាដែរនៅភូមិភ្លើងឆេះឃុំមានជ័យស្រុកសាមគ្គីមានីជ័យខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺណាមើលបងប្អូនយើងប្រជាពលរដ្ឋនៅខាងនោះបើមានបានជួបហេតុការណ៍ដូចអ្វីដែលបងប្រុសរៀបរាប់ខាងដើមនឹងជួយខមមិនបញ្ជាក់ផងមើលថាតើសាច់រឿងនោះវាការពិតដែរឬក៏អត់បាទចឹងជឿបន្តហើយបន្តទៀតហ្នឹងនៅពេលដែលថាអគេឈឺចឹងបាទគេឈឺចឹងទៅគាត់ក៏យកទឹកយកអីលូកដៃចឹងទៅជលក់ទៅគេយកទៅហូបទៅជាចេះបាទចឹងបាទបាទហើយបន្តមកជួនកាលក៏ក្របចឹងទៅអ្នកមានបញ្ហាឬក៏មានអីអីចឹងទៅឬក៏អ្នករើស៊ីអីចឹងទៅយកមកដាក់លើដៃក៏ពនាងតូចចឹងទៅដាក់ទៅគេយកទៅគេប្រើនឹងជោគជ័យចឹងបាទស្គាល់គ្រប់កាក់មូមូទាំងសុខភាពទាំងមុខរបរណាបាទបាទយើងអាចខ្ញុំអាចប៉ះគាត់បានបានតាមនេះមកអត់អីទេអញ្ចឹងបាទដូចចង់ខ្លាចដែរមើលទៅគាត់មហាជីអត់អីទេតែនេះគឺទស្សនបារមីបាទអត់អីទេអូលើកបានលើកបានអីចង់ធ្ងន់ទេតាអីស្មានស្រាលដែរមិនលើកមកគ្រាន់តែថាគីឡូហ្នឹងគឺខុសពីរូបផ្សេងក្នុងហ្នឹងដាក់អីគេបងអត់មានដាក់អីផងធម្មតាធ្ងន់មកជាងបងអ្នកនាងលំអងណាបាទកូនអ្នកនាងលំអងមិនមានអញ្ចឹងមួយដែរប៉ុន្តែអត់ធ្ងន់អញ្ចឹងអញ្ចឹងបានន័យថាគាត់ហ្នឹងក៏នេះដែរបានខ្ញុំលើករួចហ្នឹងបាទគាត់មានឈ្មោះអីដែរពនាងនេះហៅពនាងតូចពនាងនេះហៅពនាងតូចបាទអញ្ចឹងបានន័យថាគាត់ហ្នឹងចូលឃុំក្រងនៅរូបហ្នឹងបាទចេញចូលដូចថាពេលដែលគាត់នៅក្នុងហ្នឹងអញ្ចឹងនៅពេលមានការអីអញ្ចឹងគាត់ចូលម្ដាយរបស់គាត់និយាយប្រាប់យើងមានន័យថាគាត់ឃុំក្រងនៅរូបហ្នឹងប៉ុន្តែដល់ពេលត្រូវការចូលសន្ធិដ្ឋចូលអីគឺចូលទៅម្ដាយបាទម្ដាយរបស់កូនបាទខ្ញុំនៅអត់ទាន់យល់កន្លែងហ្នឹងម្ដាយកូនហ្នឹងបងបជាកន្លែងហ្នឹងម្ដងជាមនុស្សយើងធម្មតាសាមញ្ញហ្នឹងតែម្ដាយហ្នឹងមិនបានត្រូវជាម្ដាយរបស់កូនខាងនេះបើកូនហ្នឹងនៅជាមួយអូនៅជាមួយគាត់ហ្នឹងគឺចាត់ទុកដូចគាត់ចាត់ទុកដូចជាកូនហើយកូនហ្នឹងកាត់ចាត់ទុកដូចជាម្ដាយអូចឹងតែគាត់ថាយើងវាអត់មានរូបជាកាយវិការដូចមនុស្សណាបាទបានន័យថាគាត់ឃុំក្រងនៅរូបនេះជាកូនដល់តែមានការអីទៅចូលសន្ធិដ្ឋអីហ្នឹងគឺចូលទៅម្ដាយហ្នឹងបាទអូដូចថានិយាយប្រាប់គេផ្សេងផ្សេងណាប៉ុន្តែចំពោះគាត់មានតែម្នាក់តំណងនិយាយគ្នាឆ្លងឆ្លើយបានបាទដឹងទាំងអស់មានរឿងអីជាងកាកូននឹងអត់ចូលប្រាប់ផ្ទាល់ប្រាប់ទៅគាត់ដឹងហើយគាត់ប្រាប់យើងប្រាប់យ៉ាងម៉េចទៅប្រាប់ផ្ទាល់គឺឲ្យជាសម្លេងគាត់ឮគាត់ដឹងទាំងអស់ដូចថាបុគ្គលនឹងចេះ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 រឿងចេះមួយចេះពីរអញ្ចឹងមានបញ្ហាចេះចេះចេះបុគ្គលនោះអត់តាន់ប៉ិននិយាយហ្មងកូននោះប្រាប់មុនហើយជើងកាលណាបាទបើឥឡូវនេះគាត់អញ្ជើញមកដែរអត់ទេគាត់អត់បានមកទេអត់បានមកទេហើយអាការៈផ្សេងផ្សេងនេះដែលបង្ហាញឲ្យអ្នកដតីឃើញនោះគឺថាញាក់មុខញាក់មាត់អូបង្ហាញច្រើនច្រើនគ្នាបាទបង្ហាញអ្នកក្នុងគ្រួសាររបស់គាត់ដូចជាឪពុកគាត់អីក៏បានបងប្អូនគាត់អីចឹងកូនសិស្សកូនអីចឹងណាជួនកាលកូនសិស្សណាមាននិស្ស័យឲ្យឃើញជារូបឲ្យឃើញជាអីចឹងណាបាទបាទធ្លាប់បានថតជាវីដេអូជាអីទុកដើម្បីជាផុសតាងខ្លះទេថតពេលគាត់ចូលរូបឬក៏យ៉ាងម៉េចថតចឹងនិយាយទៅសកម្មភាពរបស់រូបតុក្កតានឹងផងរបស់ម្ដាយផងយើងមានថតខ្លះដែរប៉ុន្តែយើងអត់មានបញ្ចេញណាបាទបាទគាត់អត់ឲ្យបញ្ចេញទេខ្ញុំមកហ្នឹងក៏និយាយថាគាត់ឲ្យយករូបមកគាត់ចង់ឲ្យយកផងមកហងអញ្ចឹងណាណាបណ្ដាសកម្មភាពមួយចំនួនដែលបងរៀបរាប់ខាងដើមហ្នឹងក៏មានអ្នកស្រុកអ្នកភូមិហ្នឹងបានដឹងបានឮបានឃើញដែរបានដឹងបានឮបានឃើញនេសាជួយគេច្រើនដោយថាអ្នកខ្លះឈឺ
ដូចពេលខ្ញុំរវល់អីទៅជួនកាលឈឺខ្លាំងអីចឹងទៅយករូបកូនហ្នឹងដាក់នៅលើស្មាពួកខ្មោចពួកអីហ្នឹងវាធ្រាំអត់បានវាត្រូវតែចេញវាធ្ងន់វាក្តៅវាហ្មងត្រូវតែចេញចឹងបាទដោយយើងមិនបាច់ចាំធ្វើអីទេដាក់កូននឹងលើនៅពីលើទៅគាត់ដូចថាគាត់ប្រើផ្លូវរបស់គាត់ណាបាទប៉ុន្តែដោយសារសបករបស់ម៉ាក់នាងតូចហ្នឹងគាត់ដូចថាគាត់ជាមនុស្សស្រីណាមួយពេលដែលនាងតូចនឹងចូលខុសពីគេគាត់ចូលពេលដែលគាត់ចូលគឺគាត់សើចភ្លើងធូបប្រាំតសាយដុតគាត់ហូបអញ្ចឹងហូបភ្លើងសិនគឺហូបភ្លើងគឺកំឡាំងមកភ្លើងធូបយើងនោះភ្លើងកំពុងនេះមានថាយើងដុតអញ្ចឹងកំពុងតែឆេះមកឆេះមកដុតចូលមាត់បាទចូលមាត់ប្រាំតសាយហើយដូចកំឡាំងគាត់មកដូចកំឡាំងណាណាហើយគាត់ព្យាបាលគេអញ្ចឹងដែរណាបាទព្យាបាលគេនោះគាត់យកធូបនោះមកដុតដៃគាត់នេះប្រាំតសាយនោះដុតដៃនឹងទៅបើសិនជាអមនុស្សដែលនៅក្នុងខ្លួននឹងខ្លាំងគាត់ដុតដៃនឹងហើយគាត់យកដៃគាត់នឹងមកដាក់អញ្ចឹងដាក់អញ្ចឹងណាដូចយើងថាស្អំណាណាបើសិនជាអត់មានអីទេវាអត់មានចេញជាអីទេតែបើមានវាអាចចេញជាអីតិចតិចអញ្ចឹងណាបាទក្តៅធ្វើអីក្តៅមកក្តៅខ្លាំងតែបើថាយើងធម្មតាអត់ទេអញ្ចឹងណាបាទដល់ទៅអញ្ចឹងគាត់ក៏តបាញ់ញៀននឹងរួមមួយខ្ញុំទៅអញ្ចឹងណាបាទបញ្ចូលជាមួយគ្នាមកបាទតែពីមុនមកផ្សេងគ្នាណាអឺពីមុនមកគាត់កាន់គាត់អត់តាមស្គាល់ខ្ញុំអញ្ចឹងដល់ក្រោយមកហ្នឹងក៏គាត់ស្គាល់ទៅក៏តបាញ់បញ្ចូលគ្នាទៅអញ្ចឹងណាបាទតបាញ់បញ្ចូលគ្នាទៅភាគច្រើនអឺគាត់អត់សូវទេច្រើនតែខ្ញុំមើលអីអញ្ចឹងទៅគាត់ប្រាប់កូនតូចហ្នឹងដល់ទៅពើតបាញ់បញ្ចូលគ្នាទៅកូនតូចហ្នឹងខ្ញុំដឹងបាទដឹងយើងដឹងមួយចំនួននៅពេលដែលគាត់គេងអញ្ចឹងណាណានៅពេលដែលគាត់ភ្ញាក់ហើយគេងហើយនឹងភ្ញាក់ហ្នឹងខ្ញុំចំណាំមើលគឺខុសគ្នាខុសគ្នាហ្មិចពេលដែលគាត់គេងលក់យើងទៅលើកមកគឺស្រាលហើយពេលគេងលក់បាទតែបើគាត់ងើបហើយយើងទៅលើកមកគឺធ្ងន់តែភាគច្រើនវាឲ្យសម្លេងយើងពិបាកនិយាយថាគាត់ប្រាប់យើងឮប៉ុន្តែអ្នកផ្សេងគេអត់ឮហ៎ហើយទៅខ្ញុំប្រាប់ថាកូនងើបហើយយកកូនមកអញ្ចឹងណាបាទដូចដាក់អីនៅលើដៃទឹកសាប់អញ្ចឹងដាក់អញ្ចឹងទៅខ្ញុំប្រាប់ថាកូនធ្វើហើយហើយទៅយកទៅកូនប្រាប់អញ្ចឹងណាដូចស្គរក្របអីអញ្ចឹងទៅណាខ្លះទេគេប្រាថ្នាហ្នឹងគឺជោគជ័យវាច្រើនប៉ុន្តែប្រាប់ហ្នឹងប្រាប់ជាលក្ខណៈសម្លេងហ្នឹងឮដូចយើងនិយាយផ្ទាល់គ្នាដែរអត់ឮប៉ុន្តែឮបន្តិចមិនឮខ្លាំងទេឮតិចទេអឺចំណុចហ្នឹងចេះបងខ្ញុំខ្លួនឯងខ្ញុំនៅវិនិច្ឆ័យអត់ទាន់ដាច់ថាអាការដែលសម្លេងនិយាយហ្នឹងគ្រូមួយចំនួននៅគាត់អញ្ជើញចូលរួមគាត់បកស្រាយចឹងដែរទៅលើផ្លូវក្នុងហ្នឹងដែលច្រើនគាត់ថាប្រាប់ហ្នឹងគឺតាមរយៈសម្លេងចេះសម្លេងចុះប៉ុន្តែខ្ញុំគិតទៅដល់ចំណុចហ្នឹងធម្មតាការប្រាប់ការនិយាយហ្នឹងវាស្ថិតនៅក្នុងចិត្តយើងឧទាហរណ៍ថាចិត្តយើងគិតថាមានអីនិយាយហ្នឹងគឺនិយាយអញ្ចឹងមែនប៉ុន្តែរឿងថាគេមកនិយាយប្រាប់ដូចយើងនិយាយផ្ទាល់គ្នាចឹងអាហ្នឹងវានៅតែអត់ច្បាស់អានឹងខ្ញុំជួបច្រើនបាទជួបច្រើនបាទខ្ញុំជួបច្រើនអញ្ចឹងខ្ញុំនិយាយពីរឿងពលាងតោចនឹងតតតិចបាទនៅពេលហ្នឹងបានជាខ្ញុំដឹងដោយសារអីហើយមុននឹងគាត់ទទួលកូនហ្នឹងបាទគាត់ពីមុនមកគាត់ឈឺគាត់មានជំងឺអញ្ចឹងពីច្រើនបាទម្ដាយគាត់ម្ដាយដៃរូបហ្នឹងគាត់ឈឺគាត់ឈឺពីច្រើនគាត់នៅតែប៉ែតទេបាទបាទគាត់នៅប៉ែតនិយាយទៅប្រហែលជា7 20ឆ្នាំដែរ10ឆ្នាំជាង7 20ឆ្នាំគាត់នៅតែប៉ែតទេណាពេតហ្នឹងគឺភាគច្រើនដូចជាគាត់ចង់និយាយថាចង់ជីទៀះរបស់គាត់ហើយបាទណាតែដល់ពេលគាត់ទទួលកូនហ្នឹងមកគាត់អត់ដើរបាទអត់ដើរទៅពេតអញ្ចឹងណាបាទណាអញ្ចឹងមានន័យថាកូនជួយច្រើនហ្នឹងហើយហើយដល់ពេលខ្ញុំព្យាបាលជំងឺអីទៅ
កូនប្រាប់ប្រល័យខ្លះរួមជាមួយនឹងខ្ញុំខ្ញុំយកប្រល័យហ្នឹងគាថាហ្នឹងយកទៅប្រើគឺមានប្រសិទ្ធភាពជោគជ័យហើយគាថាខ្លីខ្លីហើយមានប្រសិទ្ធភាពជោគជ័យមែនអាចបង្ហាញឲ្យតិចបានតាមមើលបាទអាចបង្ហាញតាមរយៈកម្មវិធីឲ្យតិចបានអាចបង្ហាញបាទគាថាកុំឲ្យប្រិមិត្តយើងគាត់ថានិយាយតែមាត់ប៉ុន្តែអត់មានអីជាតិរហីកអញ្ចឹងបាទគាថាដែរខ្ញុំប្រើនោះគឺវាមានច្រើនអញ្ចឹងបាទបាទពីព្រោះតាមជំងឺមួយមួយវាមានថាតាមជំងឺមួយមួយដែលយើងត្រូវប្រើគាថាទាំងអស់ហ្នឹងបាទអពៈអឺអឧមៈមៈបាទអាហ្នឹងគឺខ្ញុំប្រើសម្រាប់ខ្ញុំធ្វើទឹកធ្វើអីអញ្ចឹងទៅបាទអពៈអឧមៈមៈអពៈអឺអឧមៈមៈអពៈអឺអឧមៈមៈបាទ5ម៉ាត់បាទអាហ្នឹងយើងប្រើអីចឹងទៅបល័យហ្នឹងបើសិនតែគេចេះអីគេយកទៅប្រើតអីបានណាយើងអានេះខ្ញុំអត់ហ៊ានថាដែរដេសាអានេះខ្ញុំគ្រាន់តែបើកបង្ហាញចឹងតែប៉ិតកូនអត់ឲ្យប្រាប់ទេណាព្រោះគេថាខ្លះគឺយើងសូត្រអត់គេថាឲ្យលឺទេបល័យខ្លះវាជា password ផ្ទាល់ខ្លួនបាទចុះខ្ញុំឃើញគ្រូខ្លះអីខ្លះគាត់ live ចែកតាម Facebook តាមអីហ្នឹងអាហ្នឹងខ្ញុំអត់ហ៊ានថារបស់គេរឿងគេដែរបាទបាទ developer ចឹងទៅក៏ហើយកូនជួយគេជួយគេច្រើនគេថាអ្នកអត់អ្នកអីចឹងទៅមកព្យាបាលជំងឺមកអីចឹងទៅជាចឹងទៅឲ្យជាថវិកាទៅវិញចឹងទៅចេះបាទតែសប្ដងថ្ងៃហ្នឹងមិនទាន់បើកមើលពេញលេងទេបាទអត់ទាន់បើកមើលពេញលេងទេព្រោះកូនប្រាប់ថានឹងឲ្យមើលរយៈពេល2ឆ្នាំចឹងណានៅពេលឥឡូវហ្នឹងយើងចង់តាណាតាណាអីបានអត់អីទេតាមចិត្តចឹងណាដោយថាខ្ញុំត្រូវមើលខ្ញុំអត់ត្រូវមើលអត់អីទេតែរយៈពេល2ឆ្នាំហ្នឹងដែលគេសំយើងហ្នឹងគឺយើងអត់ត្រូវទៅណាកាទេយើងត្រូវតែមើលទោះបីយ៉ាងណាក៏ដោយអញ្ចឹងណាបាទអញ្ចឹងបានន័យថាបច្ចុប្បន្នហ្នឹងក៏អត់ទាន់ទទួលមើលដែរណាបច្ចុប្បន្នហ្នឹងខ្ញុំមើលខ្លះអីខ្លះអញ្ចឹងណាបាទត្រូវគេមកជួបអញ្ចឹងទៅយើងមើលឲ្យអញ្ចឹងទៅគេមកអត់ជួបយើងតែណោះធ្វើនេះធ្វើនោះអញ្ចឹងណារឿងស្នងពលៀងតូចនេះណាបាទពនាងនេះហៅពនាងតូចនេះហៅពនាងតូចតែខ្ញុំឆ្ងល់ចេះមួយខ្ញុំឆ្ងល់ថាហេតុអីខាងអ្នកស្នងរូបគាត់ច្រើនតែយកខាងបារមីខាងនេះហ្នឹងយកមកអំណះអំណាងដើម្បីបញ្ជាក់ទៅលើមហាជនអាហ្នឹងយើងអត់ដឹងរឿងហ្នឹងប្រកបយ៉ាងម៉េចណាបាទបាទប៉ុន្តែនេះខ្ញុំឃើញជាក់ស្ដែងដែរស្អីឲ្យខ្ញុំឃើញបាទហើយខ្ញុំឃើញនោះជាពុះកាត់នេះមែនអានឹងគាត់ខ្ញុំឃើញជាក់ស្ដែងឯកូនសិស្សមួយទៀតដែលអត់បានមកទេគឺគាត់ឃើញហើយគាត់ស្រែកទៀតអញ្ចឹងហើយក្មេងដែលនៅភូមិដែលខ្ញុំនៅហ្នឹងគាត់វាឃើញហើយវាស្រែកអញ្ចឹងវាស្រែកបាទអានឹងគាត់ឲ្យឃើញអញ្ចឹងជាងការដែលគាត់មាននិស័យគាត់ឲ្យឃើញអញ្ចឹងទៅប៉ុន្តែបើរឿងគេផ្សេងខ្ញុំអត់ហ៊ានថាទេអញ្ចឹងខ្ញុំមិនរិះគន់ទៅលើចំណុចហ្នឹងទេប៉ុន្តែកម្មវិធីខ្ញុំនេះភាគច្រើនពេលខ្លះខ្ញុំសំភារខ្ញុំអត់ចាក់ផ្សាយទេបាទដោយសារតែភាគច្រើនហ្នឹងគាត់រៀបរាប់មកអាភិនហាហ្នឹងក៏អាភិនហាខ្លាំងហើយពាក់ព័ន្ធទៅនឹងនេះហ្នឹងក៏ច្រើនដែរបាទខាងខ្ញុំបិទចោលច្រើនវីដេអូដែរព្រោះដោយសារតែការបកស្រាយរបស់គាត់ពេលខ្លះវាអត់សមស្របទៅនឹងផ្លូវពុទ្ធសាសនាបាទបាទព្រោះតកណាវាលើសវិស័យនៃការជឿឡើងពេកអាហ្នឹងក៏យើងសូមមិនចាក់ផ្សាយដែរប៉ុន្តែខ្ញុំក៏សម្គាល់មើលទៅឃើញថាភាគច្រើនគឺគាត់ច្រើនតែយកនាគមកធ្វើជាអំណះអំណាងតាមពិតទៅនាគដូចមិនអីខ្លាំងជាងមនុស្សទេនេះយើងនិយាយថាផ្លូវបារមីវាមានភាពអស្ចារ្យម្យ៉ាងដែលយើងពិបាកនឹងក៏សម្គាល់អញ្ចឹងណា
បាទពិបាកនឹងកត់សម្គាល់ដូចជាខ្ញុំអញ្ចឹងខ្ញុំជាគ្រូម្នាក់សម្រាប់ព្យាបាលជំងឺអញ្ចឹងណាបាទខ្ញុំប្រើគាថាខ្ញុំប្រើអីខ្ញុំប្រើថ្នាំអញ្ចឹងទៅតាមមនុស្សអញ្ចឹងតែបើសិនជាប្រើអញ្ចឹងអានឹងល្អជាងបាទដោយសារយើងអញ្ចឹងនិយាយថាអ្នកហ្នឹងបើសិនជាគាត់មកឲ្យខ្ញុំជួយអញ្ចឹងខ្ញុំថ្នាំសកូវអីគឺខ្ញុំអត់តន់ឲ្យជឿទេបាទខ្ញុំមើលសិនអញ្ចឹងណាបើទៅលើថ្នាំសកូវថ្នាំឱសថបុរាណទៅលើមុនគិតថាអាហ្នឹងវាមានជាក់ស្ដែងតាំងពីបរមបុរាណតែបើអាហ្នឹងកំណត់ខ្ញុំឯណាខ្ញុំគិតថានេះគ្មានទៅចេះបល័យឯណាគុំអូមអាមណាដូចខាងបរមីនេះសច្ចាំងបងបត់ឲ្យអត់ទេព្រោះអានេះបើយើងនិយាយជាខ្លីទៅអានេះខ្ញុំឃើញណាបាទបាទនេះប៉ុន្តែបើយើងនិយាយទៅថាគេមានរបស់គេអញ្ចឹងណាបាទគេមានបល័យរបស់គេគេមានឋានរបស់គេមានកាន់កលែងឧទាហរណ៍ថាដូចតាអញ្ចឹងគាត់មានកាន់កលែងរបស់គាត់រៀងរៀងខ្លួនអញ្ចឹងណាណាហើយបារមីនៃស្ដេចនាគហ្នឹងក៏គេមានគេហៅថាពលើនៃបារមីរបស់គេនៃអំណាចរបស់គេហ្នឹងផ្សេងអញ្ចឹងបាទផ្សេងដូចថាយើងអាចយកទៅប្រើទៅវាកាក់កបដូចខ្ញុំថាបារមីហ្នឹងវាមិនមែនតែចេះតែមានទេបាទបាទអ្នកខ្លះតាំងខ្លួនជាបារមីប៉ុន្តែអ្នកដែលក្រងនឹងមិនមែនបារមីទីព្រាយពួកអមនុស្សពួកខ្មោចពួកបិសាចដែលសារខ្ញុំព្យាបាលខ្ញុំជួបច្រើនបាទបាទខ្លាញ់បន្លំខ្លាញ់បន្លំប្រភេទពួកព្រាយបាទពួកអមនុស្សនឹងវាខ្លាញ់បន្លំវាមានណាបាទបាទវាមានចឹងទៅហើយដល់ទៅខ្ញុំមុននឹងដែលថាខ្ញុំមើលគេនឹងដែលសារមានទស្សនបារមីនឹងប្រាប់ដែរដែលថាទីពីរដបងមកខ្ញុំរៀនចេះបាទខ្ញុំរៀនពីខាងថ្នាំខាងអសតខាងអីហ្នឹងបល័យគាថាអីហ្នឹងមួយចំនួនហ្នឹងដល់ទៅហើយទៅសម្ដេចអាគ្នេះហ្នឹងគឺឲ្យយើងឃើញចោះមកស្រស់ស្រស់ណាឲ្យឃើញបាទឲ្យឃើញចោះមកស្រស់ស្រស់មកប្រាប់ខ្ញុំហើយនឹងលោកតាអីសីហើយនឹងច្រើនទៀតអញ្ចឹងណាគាត់មកហ្នឹងគាត់ស្លៀកជាស្បង់ខ្លាចេះហើយដល់ទៅមួយទៀតហ្នឹងគាត់ស្លៀកពាក់សអញ្ចឹងណាគាត់មកហើយមានច្រើនទៀតគាត់មកប្រាប់ខ្ញុំឲ្យខ្ញុំរៀបចំឋានទៅអញ្ចឹងដែរចេះទាំងប្រមាណហ្នឹងហើយគាត់ប្រាប់នេះវាសំខាន់ប្រាប់ទៀតប្រាប់ពីរូបមន្តឋានមកបាទប្រាប់ពីតាមឈើនេះឈើនេះឈើនេះព្រើជាមួយនឹងឋាននេះច្បាស់ទេដល់ទៅអញ្ចឹងទៅខ្ញុំក៏ពិសោធន៍ខ្ញុំយកទៅព្យាបាលបាទខ្ញុំព្យាបាលមានប្រសិទ្ធភាពជោគជ័យហើយខ្ញុំយកទៅព្យាបាលគឺឲ្យតែខ្ញុំទទួលគឺជោគជ័យទាំងអស់វាចេះអញ្ចឹងណាបាទដល់ទៅខ្ញុំផ្គុំជាមួយនឹងពនាងនេះពនាងតូចនឹងទៀតវាលឿនបាទដូចថាពីមុនកាលខ្ញុំមិនតន់ផ្គុំអានឹងខ្ញុំនិយាយប៉ັດណាបាទបាទយើងអាចប្រាប់ពេលឧទាហរណ៍ថាមួយអាទិត្យបានជាអញ្ចឹងណាតែដល់ពេលខ្ញុំផ្គុំថាយើងក៏ប្រាប់ពេលតែខ្លីវាអត់យូរកាត់បន្ថយពេលវេលាជាងបាទកាត់ខ្លាំងហ្មងកាត់ខ្លាំងបាទដល់ទៅអញ្ចឹងទៅខ្ញុំក៏ព្យាបាលជំងឺដល់ទៅយើងព្យាបាលជំងឺមានអ្នកផ្ចាញ់ចេះមានអ្នកផ្ចាញ់បាទបាទហើយដែលពើមានអ្នកផ្ចាញ់យ៉ាងម៉េចយប់ឡើងនៅពេលយប់បាទបាទវាឲ្យខ្ញុំឃើញស្រស់ស្រស់អញ្ចឹងយើងអត់តន់ដេកទេណាខ្ញុំអត់តន់ដេកទេវាឲ្យខ្ញុំឃើញស្រស់ស្រស់បាទទម្លាក់អណ្ដាតពីលើដល់ដីហើយខ្ញុំឆ្ងល់ជីហើយម៉េចអញ្ចឹងទម្លាក់អណ្ដាតពីលើដបោទៀនដល់ដីណាដល់ដីហើយណាខ្ញុំធ្វើមិនដឹងកាលណាបើយើងធ្វើដូចឋាននេះហើយយើងខ្លាចវាគឺយើងចាញ់ច្រាបចាញ់ច្រាបបាទដល់ពើអញ្ចឹងបាត់អាហ្នឹងចា៎បាទ
បាត់អាទលៈអណ្ដាតដល់ដីបាត់អីហ្នឹងមកវាសេកខាងក្រៅសំលេងសេកឡើងតហឹងមកតែគេអត់ឮឮតែយើងអញ្ចឹងតែយើងដឹងតែយើងឆ្លើយឆ្លងមួយវាយើងចាញ់វាយើងអត់ឆ្លើយឆ្លងដល់តែពេលអញ្ចឹងវាធ្វើជាសំលេងមនុស្សដៃយើងស្គាល់ណែអាហ្នឹងច្បាស់ហ្មងណាបាទបាទហើយម៉ាក់ព្រៀងតូចហ្នឹងគាត់ប្រាប់ខ្ញុំថាបើយប់ឮសំឡេងដែលយើងស្គាល់អីបើអត់ឃើញអីកុំឆ្លើយអញ្ចឹងហ្នឹងហើយដល់អាពើគាត់ប្រាប់យប់ហ្នឹងស្អែកឡើងសំឡេងគាត់ហៅខ្ញុំហើយគាត់សម្រាកហ្នឹងសំឡេងពីណាគេសំឡេងម៉ាក់នាងតូចហ្នឹងហៅខ្ញុំអូគាត់អីនៅជុំគ្នាទាំងអស់ហ្នឹងគាត់សម្រាកហ្នឹងហើយខ្ញុំចេះឆ្ងល់ដល់អាពើខ្ញុំដើរចេញមកខ្ញុំដើរដល់ពើខ្ញុំដើរមកសួរគាត់គាត់ថាអត់ហ្នឹងគេកំពុងដេកឃើញហើយបើខ្ញុំឆ្លើយមិនពីបើច្បាស់ហ្មងបើសិនជាយើងឆ្លើយយ៉ាងម៉េចដែរចំណុចហ្នឹងអានេះវាឆ្លើយទី1ចង់និយាយថាផ្ទះយើងដូចជាថាកន្លែងខ្ញុំនឹងយើងនិយាយថាយើងមានរបងយើងមានសីមាបាទតែកាលណាយើងឆ្លើយដូចយើងបើកទ្វារគេចូលអញ្ចឹងអូបាទអញ្ចឹងយើងវាពិបាកទប់ទល់ហ៎បាទបាទដោយសារអីយើងមើលគេបាទយើងមើលគេហើយមើលគេហ្នឹងគឺចង់និយាយថាខ្ញុំព្យាបាលទីថាអ្នកខ្លះគាត់ឈឺវាធ្វើឲ្យចម្លែកច្រើនយើងវាពិបាកនិយាយទីថាទី1វាធ្វើឲ្យអ្នកហ្នឹងឈឺមកចំហៀងក្បាលទី2ធ្វើឲ្យចុកអន្ទ្រូងអញ្ចឹងវាធ្វើឲ្យដូចជំងឺដូចថាដែលយើងមើលទៅដូចជំងឺយើងពីមុនមកអញ្ចឹងអ្នកខ្លះធ្វើឲ្យឈឺដៃឈឺជើងអ្នកខ្លះធ្វើឲ្យហើមយ៉ាណាខ្លះធ្វើឈឺចង្កេះណាតែអាហ្នឹងវាជាផ្នែកនៃជើងនិយាយថាត្រូវរបស់គេខ្លះហើយនឹងជំងឺខ្លួនឯងខ្លះជំងឺទាំងអស់ផ្លាយអញ្ចឹងទៅខ្ញុំមុននឹងមើលគេហ្នឹងគឺខ្ញុំត្រូវឲ្យអ្នកហ្នឹងមកទី1ដែលថាអត់ធុកឲ្យយើងមើលបាទដើម្បីសំបើកផ្លូវតើអ្នកហ្នឹងឈឺរបស់គេឬក៏ឈឺជំងឺខ្លួនឯងណាឈឺជំងឺខ្លួនឯងអញ្ចឹងណាបាទណាអ្នកខ្លះគាត់មកជើងហើមស្ពល់ណាជើងហើមស្ពល់គាត់បាយជាទៅប៉ែតគាត់ទៅប៉ែតហើយបាទគាត់ទៅប៉ែតហើយគាត់ថាអត់បាត់ថាទៅហើមទៅដល់ទៅប៉ែតគេថាគាត់ហ្នឹងជាជំងឺខុនឈីណាចឹងប៉ែតគេថាជំងឺគ្រុនឈាមណាគ្រុនឈាមបាទបាទដល់អាពើគ្នាត្បងគាត់ណាហៅមើលមើលយូរទៅហាមទៅឡើងចេញជොមដំចេះបាទដល់អាពើគ្នាក៏លើតាមគេហ្នឹងចិត្តនឹងដែរក៏មកខ្ញុំបាទដល់អាពើមកខ្ញុំទៅខ្ញុំក៏មើលទៅខ្ញុំថាប៉ះរបស់គេហើយនឹងមានជំងឺខ្លួនឯងខ្លះដែរខ្ញុំនិយាយចឹងណាបាទណាប៉ុន្តែខ្ញុំថាបើមើលខ្ញុំគឺអត់ប្រើថ្នាំប៉ែតទៀតទេព្រោះខ្ញុំមានថ្នាំខ្ញុំនិយាយចឹងណាបាទឲ្យសម័យខ្លួនសម្រាប់ចិត្តសិនបាទហើយគាត់ក៏សម្រាប់ចិត្តថាមើលខ្ញុំទៅដល់ពើមើលខ្ញុំក៏ស្ដោះផ្លំអីទៅមានណាវាពឹសហ៎វាហើមទៅជានេះជាប់ដំហើយខ្ញុំក៏ឲ្យថ្នាំគាត់ហូបដាំហូបហើយនឹងថ្នាំរត់ទៅខ្ញុំផ្លំឲ្យបានថ្ងៃទៅគាត់ជារហូតទៅជាទល់រងថ្ងៃបាទជាដល់រងថ្ងៃដេកឡើងទៅហោយំដាក់ជើងនឹងរឹងឯងអង្គុយលែងកើតនៅខាងកំពង់ស្ពឺនឹងគាត់នៅចិត្តនឹងដែរបាទនៅកំពង់ស្ពឺនឹងដែរបាទនេះបើសិនជាបានជួបពាក្យសម្ដីគាត់ផ្ទាល់នឹងល្អប៉ុណ្ណាណាបាទហើយមានច្រើនទៀតច្រើនណានិយាយគាត់អាយុ85ឆ្នាំក៏គាត់ចឹងដែរហើយគាត់ឈឺចឹងខ្ញុំមិននឹកបាទគាត់ឈឺចង្កេះគាត់ថាគាត់ដេកចឹងទៅគាត់ផ្អៀងមកណាអត់កើតទេបាទដេកចឹងដេកចឹងហើយផ្អៀងផ្អងអត់កើតហើយបើអង្គុយបិឈរជង្គង់វិញអង្គុយបាក់ជើងចង្អានចេះដល់ឡពើបាក់ជើងបាទគាត់អង្គុយទៅដូចថាគាត់អត់មានដំណឹងទប់កើតទេត្រូវតែបាក់ផ្ងាចឹងណាបាទដល់ឡពើចឹងខ្ញុំមកមើលខ្ញុំទៅខ្ញុំថាគាត់ជំងឺទៅសាយរបស់គាត់ហ
ើយនឹងប៉ះបកគេបន្តិចដែរអញ្ចឹងយើងដាក់ថ្នាំមិនក៏វាអត់បាត់ដែរដែលស្អីវាមានអានោះវាខ្ទាស់ចូលហើយបាទបាទដល់ទៅខ្ញុំដោះឲ្យគាត់ហើយអីហើយខ្ញុំឲ្យគាត់ហូបថ្នាំឲ្យខ្ញុំរត់ឲ្យទៅបាត់ទៅណាបាត់ហើយមានច្រើនអ្នកច្រើនណាបាទបាទដែលជាអ្នកឈឺជំងឺផ្សេងផ្សេងអ្នកត្រូវអំពើគេត្រូវអីអញ្ចឹងណាប៉ុន្តែអ្នកដែលឈឺភាកច្រើនហ្នឹងគាត់បានទៅពេទ្យមុនទេមុនពេលជួបបងទេមានច្រើនតែពេទ្យបានន័យថាអស់ជំរឿហើយបាទមានអឺសប្ងាយហ្នឹងក៏មានដែរតែសារអីគាត់ហ្នឹងគាត់ទៅពេទ្យគាត់ទៅពេទ្យហើយគាត់ថាក៏លែងទៅហើយគ្រូខ្មែរក៏គាត់លែងទៅដែរអញ្ចឹងតែសារអីគាត់មើលអស់ចិត្តអស់ចង់ហើយហើយពេលដែលគេយកគាត់មកខ្ញុំហ្នឹងគេទៅដោះសរុំថ្មីថ្មីដៃគាត់ហ្នឹងបាទទៅដោះសរុំថ្មីថ្មីដល់ឲ្យពើមកមើលខ្ញុំថាជំងឺខ្លួនគាត់ផងហើយនឹងប៉ះរបស់គេដល់ឲ្យពើចាំខ្ញុំដោះរបស់គេអស់ខ្ញុំឲ្យព្យាបាលជំងឺខ្លួនឯងអញ្ចឹងណាវាធ្វើឲ្យគាត់ទុនដៃទុនជើងហើយហូបអីក៏អត់បានដែរណាដល់ពើខ្ញុំមើលទៅខ្ញុំដាក់ថ្នាំទៅគាត់ជំងឺគាត់គឺជាជំងឺក្រពះហើយនឹងគាត់ខ្សោយដល់ពើយើងដាក់ថ្នាំដាក់អីឲ្យគាត់ជាថ្នាំខ្មែរបើយើងឲ្យគាត់ដាំហូបដាំអីទៅគាត់ជាបាទគាត់ជារហូតដល់ទៅពេលដែលបងមើលដឹងថាប៉ះរបស់ខាងនេះខាងនោះបងមើលឃើញតាមរបៀបមិនដែរគឺគេអត់ធុកឲ្យខ្ញុំហើយខ្ញុំកាន់ធុកខ្ញុំបួងសួងបិទភ្នែកបាទសំបើកពលឺបាទបាទនៅកន្លែងហ្នឹងសំបើកពលឺមើលបាទអញ្ចឹងគេបើកបង្ហាញខ្ញុំពិបាកថានិយាយទៅវាដូចថាពិបាកនិយាយដែរស្អីបើខ្ញុំបិទភ្នែកទៅដូចយើងមើលទៅទូដូចយើងមនុស្សនឹងនៅជាមួយយើងអញ្ចឹងណាខ្ញុំអ្នកស្ដាប់ហើយប្រិមិត្តអ្នកស្ដាប់ហ្នឹងក៏ពិបាកយល់ដែរព្រោះថាបើកអាចចំណុចហ្នឹងបាទព្រោះគ្រូភាកច្រើនគាត់ជឿថាអុចធូបអីទៅបើកពលឺហើយអ្នកដែលអត់យល់នឹងបើកមិនបានគាត់អុចធូបឲ្យខ្ញុំទៅខ្ញុំលើកដៃបួងសួងទៅយើងឃើញណាបាទឃើញថាគេប្រាប់យើងថាអ្នកហ្នឹងឈឺឬក៏អ្នកហ្នឹងមិនឈឺអញ្ចឹងណាអ្នកហ្នឹងត្រូវបោះគេឬក៏មិនត្រូវបោះគេយើងដឹងយើងឃើញអញ្ចឹងណាជួនកាលឲ្យជាសំឡេងឲ្យយើងដឹងជួនកាលបើកឲ្យយើងឃើញអញ្ចឹងបើកឲ្យយើងឃើញអញ្ចឹងណាបាទបាទបាទក៏យើងឃើញអញ្ចឹងនៅចំណុចហ្នឹងអាការដែលយើងមើលឃើញហ្នឹងយើងឃើញយ៉ាងម៉េចដែរឃើញឧទាហរណ៍ថាអ្នកហ្នឹងត្រូវបកគេគេចងបាទពេលដែលយើងបិទភ្នែកទៅយើងឃើញចងចងអីចងដៃឬចងជើងឬចងដូចថាចងទៅនេះអញ្ចឹងណាបាទហើយយើងប្រាប់គេអញ្ចឹងណាទី1ទី2ពេលដែលយើងលើកដៃទៅយើងគេឲ្យយើងឃើញជាអីអញ្ចឹងណាដូចជានិមិត្តរូបអីមួយអញ្ចឹងណាណាផ្សេងផ្សេងអញ្ចឹងទៅណាអ្នកខ្លះទៅដូចថាគាត់ជើងនឹងទៅយើងមើលទៅឃើញអំពើរបស់គេដែលគេបោះស្ទឹងអញ្ចឹងណាខ្មែរយើងដល់ឡើយពើចុះយើងក៏ព្យាបាលតាមនឹងទៅហើយគាត់ឈឺបាតជើងចង់អលេះហើយគាត់ឈឺបាតជើងគាត់ចង់អលេះបាទនៅភូមិនឹងដែរទេហើយគាត់ទៅប៉ែតផងគ្រូខ្មែរផងអត់បាត់ហើយគាត់ថាគាត់និយាយប្រាប់យើងតគាត់ថាជើងនឹងចង់កាត់ចោលតែមើលអត់មានស្នាមអត់មានអីតែបន្តិចក៏អត់ដែរតែប៉ុន្តែវាហាមវាហាមតិចឯងប៉ុន្តែវាឈឺហ្មងឈឺដូចគេយកស្អីចាក់រុកអញ្ចឹងបាទដល់ឪពើគាត់យើងដោះយើងអីទៅជាទេបាទទូរស័ព្ទថ្ងៃហ្នឹងបាទសប្ងៃហ្នឹងជាទេគាត់ឈើលក់ដូរអីធម្មតាបានអីអញ្ចឹងទាំងអស់ហ្នឹងទៅនិយាយពីមើលតាមខេត្តនេះបងធ្លាប់បានអញ្ជើញចុះទៅដែរអត់ទេតាមខេត្តណាអញ្ចឹងតាមខេត្តណាណាក៏ដែរដែលជាបទពិសោធន៍របស់បងកន្លងទៅភាគច្រើនអ្នកដែលមាននិស្ស័យបានខ្ញុំមើលគឺអ្នកហ្នឹងត្រូវតែមកមកដល់កន្លែងបើអត់អត់ទេបាទសំបីតែភាកច្រើនគេអញ្ជើញខ្ញុំទៅក៏ខ្ញុំអត់សូវទៅដែរបាទខ្ញុំអត់សូវទៅទេ
បាទខ្ញុំអត់សូវទៅដេសាយខ្ញុំគិតថាខ្ញុំនៅកន្លែងវាល្អជាងបាទគេមកអញ្ចឹងទៅយើងមើលតែថាអ្នកណាអាចយើងប្រោះបានយើងប្រោះអ្នកហ្នឹងបាទហើយយើងមើលទៅមិនទៅនឹងអត់ពីយើងអត់និស័យជាមួយណាអឺខ្ញុំសួរនៅសំណួរនេះដេសាតែប្រហែលឆ្នាំមុននោះមានគ្រូខាងកំពង់ស្ពឺនឹងមួយដែរបាទខ្ញុំអត់ដឹងថាគ្រូនឹងយ៉ាងម៉េចទេបាទគាត់មើលនឹងចំសាច់ញាតខ្ញុំណាអគាត់ខំដាតនឹងឡើងអលេះអលួយនឹងស្អុយហើយទៅខាងពោសັດក៏មិនត្រូវទៅពេទ្យក៏មិនត្រូវដល់តែត្រូវជាមួយគ្រូកំពុងស្ពឺនឹងបានខ្ញុំសួរសាច់ញាតខ្ញុំដែរថាគ្រូនឹងគេយ៉ាងម៉េចគេថាគ្រូនឹងគេមុនមើលនឹងគេសុំស្អីទេចែកមួយស្និតជូតខ្វាយមួយគេថាអញ្ចឹងណាបាទអញ្ចឹងបានយកខ្ញុំសួរសំណួរហ្នឹងក៏លោចំខាងបងហ្នឹងអ្នកតែមើលខាងហ្នឹងគាត់មើលជារបស់គាត់គាត់មើលជាអីរឿងហ្នឹងខ្ញុំឃើញផ្ទាល់ភ្នែកគាត់ជាសាច់ញាតិរបស់ខ្ញុំដែរខំដាតហ្នឹងឡងស្អុយលេះលួយគាត់ថាលែងតែជាមនុស្សហើយហ្នឹងបើគេមើលទៅថាមានគេចូលអញ្ចឹងហ្នឹងរបៀបមើលអញ្ចឹងដែរណាមានអ្នកតាភ្នំហ្នឹងអញ្ចឹងបាទដល់មើលទៅថាអ្នកតាភ្នំនឹងគេចូលគេចង់មានដែរតែខាងខាងនឹងមានមែនបាទអញ្ចឹងបាទខ្ញុំសួរថាលោកគ្រូនឹងមានធ្លាប់អញ្ជើញទៅមើលខាងខេតណាខេតណីអត់ក៏លោទៅចំខាងនងដែរចេះខ្ញុំភាកចេះដូចខ្ញុំថាអញ្ចឹងតតាគេមកដល់កន្លែងទៅខ្ញុំមើលឲ្យតែបាទណាបើថាអញ្ជើញខ្ញុំទៅនងគឺខ្ញុំអត់ដាតែទេបាទណាខ្ញុំអត់ដាទៅដែលថាអ្នកនងឈឺហើយយកយើងទៅដល់នងអញ្ចឹងណាហើយយើងមើលនៅនងអញ្ចឹងវាអត់ទេព្រោះត្រឡប់ខ្ញុំមើលថានៅកន្លែងអញ្ចឹងណាបាទពាក់ព័ន្ធនឹងរឿងនេះវាកប់ជ្រៅនៅក្នុងកៅអៅបេះដូងរបស់ប្រជាពលរដ្ឋយើងភាគច្រើនណាដែលគាត់មិនងាយនឹងជឿព្រោះដោយសារតែរឿងនេះវាស្ថិតនៅក្នុងភាពអាចកំបាំងបាទជារបៀបដែលយើងមើលមិនឃើញណាបាទប៉ុន្តែយើងយកជាសិក្ខាកម្មខ្លះអំពីដូនតារបស់យើងពីគ្រូរបស់យើងមួយចំនួនដែលគាត់ជាគ្រូពិតប្រាកដនិងអ្នកដែលឈឺពិតប្រាកដវាមានអញ្ចឹងដែរបាទវាមានគ្រូខ្លះគាត់គ្រូខ្លះគាត់ប្រកែអញ្ចឹងមែនហើយក៏មានអ្នកជំងឺខ្លះទៀតគាត់សំប្រកបជាមួយនឹងគ្រូអញ្ចឹងដែរបាទហើយអ្នកឈឺខ្លះទៀតទៅពេទ្យមើលអត់ឃើញអាមើលអត់ជាហើយយើងទៅបដិសេធថាមិនឥឡូវរឿងហ្នឹងរឿងមានដូចសារអីបាទកូនសិស្សខ្ញុំមួយគេទៅហ្នឹងណាបាទបាទទៅពិនិត្យសុខភាពនៅប៉ែតគ្នាឈឺដល់ពេលអាហ្នឹងវានៅក្នុងខ្លួនវាធ្វើអត់ឲ្យឃើញហើយគ្នាដេកស្អំតកបាទហើយមិននៅជាឆ្ងាយពីផ្ទះកន្លែងខ្ញុំនៅឯគាត់ទៅបាទគាត់ដេកស្អំតកគាត់ដេកស្អំតកគាត់ថាអលីតកនៅលើហ្នឹងគាត់អត់ដឹងថាត្រជាក់ទេគាត់ក្បៅហ្មងបាទដល់អញ្ចឹងគាត់មកប៉ែតនេះគាត់មកប៉ែតនោះគាត់មកប៉ែតធំធំនៅម្ពិញបាទបាទហើយគាត់ទៅប៉និតម្ដងມັນតិចណាណា400 500អីចឹងទៅគាត់ថាឲ្យតែបាត់អត់បាត់ទាំងអស់ដល់ពើអត់បាត់គាត់ឃើញគេមកអញ្ចឹងណាគាត់ឃើញគេមករើខ្ញុំមកអីចឹងគឺគាត់មកគាត់មកខ្ញុំមើលទៅខ្ញុំថាបងឯងជាបាមជាបើសិនជាបងឯងប៉ះរបស់គេហើយគេនៅផ្ទះគាត់ទៀតចា៎គាត់ថាលោកគ្រូឃើញមិនគុំប្រាប់ថាបើអត់មករើខ្ញុំទេខ្ញុំអត់ហ៊ានប្រាប់ទេបាទណាឥឡូវតើតែខ្ញុំព្យាបាលខ្ញុំដោះឲ្យហើយដល់ទៅពេលខ្ញុំព្យាបាលគាត់ទៅខ្ញុំដោះឲ្យគាត់ហើយខ្ញុំឲ្យគាត់ជឿថ្នាំទៅហូបទៅគាត់ជឿថ្នាំហ្នឹងជាថ្នាំខ្មែរថ្នាំខ្មែរយើងសូនគាត់ដាំខ្ញុំមានប្រភេទជាដាំហ
ើយនឹងប្រភេទខ្ញុំកិនជាម្សៅបាទអញ្ចឹងណាបាទបាទខ្ញុំមាន2ប្រភេទហ្នឹងថ្នាំដាំប្រើរយៈពេលប្រមាណដល់ប្រសិទ្ធភាពគឺទៅតាមអ្នកជំងឺនឹងធ្ងន់ឬស្រាលអញ្ចឹងអូបាទបើថាធ្ងន់យើងប្រើយើងយូរតិចទៅតែបើថាអ្នកនឹងស្រាលទេគឺយើងប្រើតែ2ថ្ងៃគឺដឹងហើយបាទអត់យូរទេអញ្ចឹងណាបាទដល់ទៅអញ្ចឹងដែលយើងប្រើទៅតាមថ្នាំហ្នឹងហើយយើងប្រើហ្នឹងគឺទី1គឺមានវ័យហើយទី2គឺសុខភាពណាសុខភាពនៅនឹងខ្សោយឬក៏ខ្លាំងគឺយើងអាចប្រើថ្នាំថ្នាំហ្នឹងមានធ្វើទុកអីទេអត់ទេថ្នាំហ្នឹងគឺជាប្រភេទថ្នាំនិយាយទៅជំនួយផងបាទជាជំនួយត្រូវទៅខាងអីខ្លះទី1មានថ្នាំរោគស្ត្រីបាទបាទហើយនឹងថ្នាំគិសណាថ្នាំគិសហើយបន្តមកខ្ញុំមានថ្នាំពវៀនថ្នាំកាពះថ្នាំថ្លើមថ្នាំតម្រងនោមបាទបាទតម្រងនោមឥឡូវនេះខ្ញុំផ្សំមួយទៀតនេះគឺថ្នាំសម្រក់ទម្ងន់បាទសម្រក់ទម្ងន់នេះដោយសារអីខ្ញុំខ្លួនឯងខ្ញុំប្រើផ្ទាល់ហ្មងខ្ញុំប្រើផ្ទាល់ពីមុនខ្ញុំគីឡូ85ឥឡូវសល់តែ54 55ហ្នឹងអត់ឡើយមុនគីឡូធ្ងន់បាទហើយរយៈពេលដែលខ្ញុំស្រកខ្ញុំស្រកមិនមែនតឹមឥឡូវទេបាទខ្ញុំស្រកចូល2ឆ្នាំហើយខ្ញុំខំប្រឹងខ្ញុំចង់ដឹងខ្ញុំហូបច្រើនអញ្ចឹងណាដូចជាបាយខ្ញុំហូប2ចានពេលថ្ងៃពេលល្ងាច2ចានហើយប្រាក់គេយើងហូបអីអញ្ចឹងណាតែនៅតែអត់ឡើងទេចង់និយាយអញ្ចឹងណាបាទហើយដល់ពេលខ្ញុំពិសោធន៍ឆ្នាំដែលខ្ញុំធ្វើនឹងទៅគឺជោគជ័យហើយនឹងឆ្នាំតសាយបាទឆ្នាំតសាយនឹងដែលសារខ្ញុំពិសោធន៍អ្នកខ្លះដូចថាគាត់ឈឺយូរគាត់ទៅវះ2ដងណាដូចកូនសិស្សខ្ញុំមួយគាត់ទៅវះ2ដងអស់ចិត្ត 20,000 កូនសិស្សដែលអញ្ជើញមកជាមួយនេះមួយទៀតណាមួយទៀតបាទគាត់ឈឺណាគាត់វះ2ដងហើយគាត់ចេះតែទិញថ្នាំផលិតផលគេម្ដង1000 2000 4500អត់ត្រូវបាទដល់ពេលអញ្ចឹងគាត់ឮពីគេហ្នឹងតែសារគេហ្នឹងជាបាទដូចខ្ញុំថាណាគេហ្នឹងជាមិនគាត់ចេះតែឈឺទសៃឈឺអីទៅទិញថ្នាំពេលទិញអីអញ្ចឹងទៅគេបើកថ្នាំបើកអីឲ្យអញ្ចឹងទៅគាត់លេបយូរហើមហើមមុខហើមអីហើមជើងហើមអីដល់ឡពើគោមករើខ្ញុំមើលទៅហើយខ្ញុំថាគាត់ទសៃផងហើយវាអាចប៉ះពីរបស់គេតិចតួចអញ្ចឹងគាត់ខ្ញុំដោះហើយខ្ញុំឲ្យថ្នាំទៅហូបហើយនឹងថ្នាំរឹតគាត់ប្រើបានតែដូចជា2ឈុតអញ្ចឹងបាទ2ឈុតណាគាត់បាត់ហើមបាត់អីទាំងអស់ហើយជាបាទគាត់ជាគាត់ក៏ប្រាប់គេតដល់គេវះកាត់ហ្នឹងណាតែបើសិនជាថាជំងឺបើអត់វះកាត់អាហ្នឹងយើងជាបានលឿនជាងអ្នកដែលវះកាត់បើអ្នកវះកាត់ប្រើពេលយូរអ្នកដែលអត់វះកាត់ប្រើរយៈពេលលឿនជាងបាទអាហ្នឹងមិនដែរដូចជាតសៃអីភាគច្រើនអ្នកតសៃអ្នកអីចឹងតកាលណាវះកាត់ហើយវាប្រវត្តិទិសឯវាស្វិតវាអីចឹងទៅវាគៀបវាអីចឹងណាបាទយើងប្រហាក់នឹងឆ្កឹះឲ្យប្រហាក់នឹងព្យាបាលឲ្យឡើងមកវិញឲ្យធម្មតាប៉ុន្តែបងមានថ្នាំព្យាបាលអានឹងមានអូជាប្រភេទដាំហើយនឹងខ្ញុំរត់បាទខ្ញុំស្ដាប់ទៅលើចំណុចហ្នឹងខ្ញុំគិតថាវាល្អព្រោះខាងវេជ្ជសាស្ត្រហើយនឹងឱសថបុរាណសុខខ្មែរយើងនៅប្រើទូទៅទាំងអស់ហ្នឹងអញ្ចឹងដោយគ្រាន់តែការផ្សព្វផ្សាយហើយនឹងការលក់ថ្នាំវាអត់មានអីខុសទេបាទអ្វីដែលពិបាកជឿសម្រាប់ប្រជាពលរដ្ឋហ្នឹងគឺខ្លាចត្រង់ថារឿងបារមីហ្នឹងខ្ញុំចេះតែបារម្ភទៅរឿងនោះបាទរឿងដែលយើងព្យាបាលមើលអត់ឃើញវាពិបាកនឹងគេជឿបាក់នឹងគេថាបាក់នឹងគេតាមអញ្ចឹងបើគិតថាថ្នាំបកាយបកាយមិនបកាយសាកមើលទៅប៉ុន្តែខ្ញុំសូមចេះបើថាមុននឹង
បើថាមិនសូវជឿទៅលើខាងឱសថបុរាណទាំងអស់ហ្នឹងទេសាក់មួយពេទ្យសិនទៅបើសិនជាសាក់ជាមួយពេទ្យមិនត្រូវទេមិនបកែទេជំរឹះយើងនិយាយថាវាអស់អស់សេចក្តីថាជំរឹះចុងក្រោយណាបាទមកសាក់ជាមួយនឹងគ្រូឱសថបុរាណខ្មែរយើងទៅក្រែងលោវាសំប្រកបណាបាទបាទហើយខ្ញុំក៏សូមផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋទាំងអស់ណាទាំងក្នុងប្រទេសនិងក្រៅប្រទេសណាអ្នកដែលមានជំងឺធ្ងន់ធ្ងន់បាទអញ្ចឹងនឹងអ្នកដែលមានវិបត្តិធ្ងន់ធ្ងន់បើសិនជាមាននិស្ស័យជាមួយនឹងពញនេះនឹងពញតូចក៏ដូចជាខ្ញុំអញ្ចឹងបាទបាទយើងអាចជួយបានយើងជួយតែតាមហ្នឹងបាទយើងជួយតែតាមហ្នឹងពីព្រោះសប្តាហ៍នេះមើលគេអញ្ចឹងធម្មតាប៉ុន្តែយើងមិនទាន់បើកពេញលេងបាទយើងមិនទាន់បើកពេញលេងទេបាទនៅពេលដែលគម្រប់ដែលថាគេថាឲ្យយើងបើក2ឆ្នាំអញ្ចឹងពេលហ្នឹងគឺខ្ញុំអត់មានពេលទៅណាទេប៉ុន្តែបានប្រហែលខែហើយតាំងពីចំណុចពីចំណុចចាប់ផ្ដើមមកខ្ញុំយូរហើយយូរដែរនិយាយថាពនាងនេះហ្នឹងពនាងនេះហើយនឹងពនាងតូចហ៎បាទចំណុចចាប់ផ្ដើមជាមួយនឹងខ្ញុំបានបាទជាពេលយើងបើកនៅទីតាំងនឹងមើលណាបាទបាទដំបូងខ្ញុំនិយាយកាត់តិចទៅដំបូងយើងរៀបគ្រាន់តែគោរពទេយើងអត់មានត្រូវមើលគេមើលអីចឹងណាគ្រាន់គោរពខ្លួនឯងចេះព្រោះទីតាំងវាកន្លែងទីហ្នឹងមើលទៅវាផាសុខភាពនឹងល្អហើយដល់ពេលអញ្ចឹងយើងក៏ទៅនឹងបានមករយៈប្រហែលជាមួយឆ្នាំជាងចុះអើនេះថាបងមានកូនសិស្សមួយជាផុសតាងសម្រាប់បច្ចៈនៅក្នុងសាច់រឿងដែរបាទមានដែរណាអញ្ចឹងជើញគាត់ជើញគាត់ចូលជួយដាក់កៅអីមួយមកបាទសួរបាទកូនសិស្សលោកគ្រូណាមានឈ្មោះអីដែរបងសេកវណ្ណៈសេកវណ្ណៈបាទអ្វីដែលបងចង់បច្ចៈជាផុសតាងទៅកាន់ទស្សនិកជនហ្នឹងទៅលើបញ្ហាឯដែរបញ្ហាគាត់ខ្ញុំពីមុនចេះឈឺក្បាលណែនធូងអញ្ចឹងណាបាទឯឈឺឆ្អឹងឈឺឆ្អែងអញ្ចឹងណាឈឺឆ្អឹងឈឺឆ្អែងបាទហើយចូលពេទ្យ2ថ្ងៃចូលម្ដង2ថ្ងៃចូលម្ដងទៅលុយចូលតែធូរហើយបានមកធូរហ្នឹងដែលចូលពេទ្យបានតែមកធូរណាបាទហើយដល់ពេលជួបលោកគ្រូមកគាត់ស្រោចទឹកទៅធូរដែរស្រោចប្រហែលដងដែរស្រោច5ថ្ងៃ5ថ្ងៃជាប់គ្នាបាទហើយលោកគ្រូមានអីឲ្យអីហូបដែរគាត់ឲ្យទឹកថ្នាំគាត់ទឹកថ្នាំដាក់កែឲ្យហូបអញ្ចឹងបាទថ្នាំហ្នឹងថ្នាំឱសថបុរាណហ៎បាទប្រហែលថ្ងៃដឹងថាធូរបានស្រោចទឹកបានដល់2ថ្ងៃខ្ញុំធូរ2ថ្ងៃហើយហូបថ្នាំខ្មែរនឹងផ្សំគ្នាបាទអញ្ចឹងអាការៈឈឺក្បាលឈឺឆ្អឹងឈឺឆ្អែងឈឺនេះឈឺនោះរហូតទេហើយទៅពេទ្យគេថាម៉េចដាក់ក្កែះតែក្កែះមែនអត់អត់បងអត់ផងបាទនិយាយរួមដំបងនិយាយថាកាពះដែរតាមគេដែរដល់ពេលគាត់មើលជាលែងលែងឈឺអីទាំងអស់ចាស់ទៅខាងបងលោកគ្រូវិញថាលោកគ្រូយ៉ាងម៉េចស្និទ្ធជាងពេលដែលគាត់មកជួបលោកគ្រូដំបងហ្នឹងយ៉ាងម៉េចដែរអាការៈរបស់គាត់អាការៈរបស់គាត់ហ្នឹងគាត់មកដំបងហ្នឹងគាត់ឈឺក្បាលឈឺអីនេះគាត់រៀបរាប់ចឹងណាបាទបាទគាត់ពិបាកនៅក្នុងខ្លួនរបស់គាត់បាទនិយាយទៅគឺក្នុងខ្លួនរបស់គាត់គឺពិបាកអត់ស្លាស់ណាអត់ស្លាស់អត់អីទេបាទណាដល់លពើអញ្ចឹងទៅក៏ខ្ញុំក៏ព្យាបាលបាទស្រោចទឹកស្រោចអីហ្នឹងបាទថាគាត់ហ្នឹងប៉ះរបស់គេប៉ះអីផងបាទហើយនឹងជំងឺផ្ទាល់ខ្លួនរបស់គាត់ហ្នឹងបាទបាទខ្ញុំក៏ព្យាបាលហើយខ្ញុំឲ្យថ្នាំគាត់ហូបថ្នាំដែលកិនណាជាថ្នាំសាយណាយើងរឹសឈើឬអីយើងហ្នឹងជាប្រទាលជាអីហ្នឹងឲ្យគាត់ហូបអញ្ចឹងទៅគាត់ក៏បានធូរព្រោះថ្នាំខ្ញុំប្រើច្រើនប្រើច្រើនមិនបងស្រីមួយគាត់នៅភូមិបាយជាម្លង4 5ភូមិវាមិនឆ្ងាយទេខ្ញុំហ្នឹងបាទ
គាត់មានបញ្ហាណាបេះដូងរីកអីចឹងគាត់ចេះតែហូបថ្នាំពេទ្យថ្នាំទៅយូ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 គាត់ចេះតែធ្វើទុកទៅធ្វើទុកទៅបាទណាដល់ទៅអញ្ចឹងគាត់ក៏សម្រាប់មកឲ្យខ្ញុំមើលឲ្យអញ្ចឹងណាដល់ទៅខ្ញុំមើលឲ្យខ្ញុំស្រោចទឹកស្រោចអីខ្ញុំឲ្យថ្នាំគាត់ទៅដាំហូបទៅអីអញ្ចឹងទៅគាត់ថាលែងធ្វើទុកបេះដូងគាត់លែងធ្វើទុកណាដល់ធ្លាប់តែធ្វើទុកបាទដល់ហ្នឹងខាងបងស្រីម្នាក់ទៀតបាទហើយដល់ទៅអញ្ចឹងទៅគាត់ក៏ឲ្យគេបំណងមកថាលែងមានអីបាទអញ្ចឹងខ្ញុំចង់ឲ្យខាងបងបន្តបន្តិចទៀតក្រោយពីបានហូបថ្នាំពីការស្រោចទឹករបស់លោកគ្រូហើយនឹងវាអាការៈធូរនឹងធូរដាច់ឬក៏វានៅខ្លះវាជាដាច់អស់ហើយឥឡូវជាដាច់បាទរយៈពេលប្រហែលឆ្នាំហើយខ្ញុំយូរឆ្នាំមកហើយនឹងដូចឈឺនឹងយូរឆ្នាំហើយបាទប៉ុន្តែជាដាច់នឹងប្រហែលខែជាដាច់តំបានដូចជាអត់ដល់កន្លះខែបងឥឡូវហ្នឹងបាទអូថ្មីដែរអញ្ចឹងពេលហ្នឹងដើរតាមក៏ដើរដល់ពេលជាសុំដើរតាមបងអូគាត់សាគួយសាគេបាយយ៉ៃណយខ្ញុំដើរតាមគាត់មកមួយយ៉ាងដែរបាទហើយមានបានរៀនគៀតថាអីចេះពីលោកគ្រូដែរអត់ដែររៀនគួរតែរៀនខ្លះស្ងាត់ស្ងាត់សុំលោកគ្រូរៀនអត់អញ្ចឹងបានន័យថាឥឡូវនេះបងមានសុខភាពល្អណាបាទជិះមើលថ្ងៃណាតើខ្ញុំទៅដល់អាស្រមលោកគ្រូណាបាទមានអីថាអាស្រមនេះបើទៅដល់ភូមិមកគ្រឹះប៉ុណ្ណាណែអាទេជាអាស្រមជាអាស្រមហ្នឹងបាទព្រោះជួនកាលអ្នកមើលយ៉ាងនេះគាត់ច្រើននៅតាមអាស្រមណាបាទទីកន្លែងនោះអីមិនដែរអំណោយផលល្អទេវាការសធាតវាអីអីល្អចាជាស្រួលបាទចាំមើលខ្ញុំខលទៅស្ងាត់ស្ងាត់សុំលេខខាងអ្នកគ្រប់គ្រងមើលមិនម៉េចខ្ញុំលបទៅម្នាក់ឯងបានព្រោះមិញហ្នឹងអាការៈមួយចំនួនដែលលោកគ្រូរៀបរាប់ហ្នឹងវាត្រូវរបស់ខ្ញុំដែរណាបើសិនជាជាមែនមានខ្ញុំមួយទៀតធ្វើសាក់សៃបាទអញ្ចឹងបានន័យថាឥឡូវហ្នឹងគឺជាដាច់ 100% បាទឈឺហ្នឹងដោយសារមកវាមានគ្រួសារទេបានឈឺដល់ដាច់គ្រួសារទៅបានជាទេមិនមែនមកវាលោកគ្រូទេឈឺពេលដាច់ហ្នឹងវានៅឈឺពេលដាច់អូបានន័យថាដាច់ហើយក៏នៅតែឈឺបាទឈឺអាដាច់ឈឺហ្នឹងមិនមែននៅវាឈឺក្រំគ្រួសារគេដាច់ហ្នឹងស្រួលអត់ទេអត់ទេឈឺយូរឆ្នាំហើយអូឈឺមុនដាច់ទៀតណាបាទបាទជោគពេទ្យឡើងគេធុញហើយបាទចឹងឥឡូវជើញចូលហើយមិនបាច់ជើញទៅវិញឯគួយនឹងឲ្យឲ្យលោកគ្រូជើញបច្ចប់ចុងកម្មវិធីទៅមានអីដែលទៅបន្ថែមបន្ថយសូមជើញបាទបាទហើយជាបន្តហ្នឹងខ្ញុំបាទក៏សូមថាជាពិសេសអ្នកដែលមានជំងឺអញ្ចឹងបាទអ្នកដែលមានជំងឺធ្ងន់ធ្ងន់ណាបាទជំងឺធ្ងន់ធ្ងន់ហ្នឹងហើយនឹងអ្នកមានវិបត្តិបាទអញ្ចឹងបើសិនជាអ្នកនោះមាននិស្ស័យជាមួយនឹងពនាងនេះឲ្យពនាងតូចក៏ដូចជាខ្ញុំបាទអាហ្នឹងយើងព្យាបាលបាទនឹងទទួលការព្យាបាលដោយសារថាយើងមិនតាន់បើកពេញលេងនៅឡើយនោះទេឲ្យទលំទលាយឲ្យខ្លាំងនោះមិនតាន់បើកទេបាទព្រោះគឺយើងសំពេគេសិនណាបាទអញ្ចឹងដឹងថាពេលណាឬពេលណាហ្នឹងគេប្រាប់ថាបើក2ឆ្នាំហ្នឹងគឺខ្ញុំអត់បានតណាទេអញ្ចឹងរឿងទាំងអស់ដែលខ្ញុំបានរៀបរាប់នឹងចង់ចែករំលែកទៅដល់កម្មវិធីក៏ដូចជាអ្នកទស្សនាទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសថាទស្សបារមីគឺមានប្រកាសហើយខ្លាំងខ្លាំងប្រកាយហើយនឹងថ្នាំឱសថបុរាណខ្មែរយើងនឹងបើផ្សំត្រូវគឺខ្លាំងបាទខ្លាំងបាទដោយមូលអាគមគាថាផ្សំចូលគ្នាបាទផ្សំចូលគ្នាណានឹងគឺជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ដែលខ្ញុំមើលគេអញ្ចឹងបាទដែលខ្ញុំមើលគេហ្នឹងអញ្ចឹងអ្នកដែលមានជំងឺ
ជីច្រើនដែរគាត់ថាអស់លទ្ធភាពហើយគាត់មើលហើយគាត់អស់សង្ឃឹមសូមកុំអស់សង្ឃឹមបាទសូមកុំឲ្យគាត់បាក់ទឹកចិត្តព្រោះអ្នកមកខ្ញុំភាកច្រើនគាត់បាក់ទឹកចិត្តអូបាទគាត់បាក់ទឹកចិត្តដូចថាគាត់ទៅគ្រូខ្មែរច្រើនបាទគាត់ទៅពេទ្យច្រើនតើអាការៈគាត់អត់ធូរបាទអាការៈគាត់អត់ជាអញ្ចឹងបាទបាទអញ្ចឹងកុំឲ្យគាត់បាក់ទឹកចិត្តនឹងអស់សង្ឃឹមខ្ញុំខ្លួនឯងក៏ខ្ញុំមានបំណងចឹងដែរបើសិនជាថ្ងៃណាមួយធ្លាក់ខ្លួនឈឺដុនដាបណានឹងនិយាយពីចិត្តពិតដំបូងមកអស់ហ្នឹងគឺត្រូវតែរត់ទៅពេទ្យសិនហើយបើសិនជាទៅពេទ្យកាក់កបអាហ្នឹងរស់ដោយសារពេទ្យតែបើថាទៅពេទ្យហើយអស់ជំរឿហងៃសុភាគ្រូច្រើនដែរណូតទុកទាំងអស់មានឲ្យរួចទេគ្រូទាំងអស់និស្សិតទាំងអស់អាហ្នឹងជំរឿចុងក្រោយណាបាទបើថាត្រូវទៅគ្រូកហ្នឹងមិនជាទៅខទៅឲ្យតល្អអស់គ្រូហ្នឹងហើយចាំមើលថាតើគ្រូហ្នឹងប៉កែមែនអត់អាហ្នឹងជំរឿចុងក្រោយបើថាជំរឿមុនដំបូងហ្នឹងគឺត្រូវតែទៅពេទ្យដែរអញ្ចឹងសម្រាប់ទស្សនវិជ្ជាក៏ខ្ញុំគិតថាអញ្ចឹងដែរជំរឿដំបូងហ្នឹងយើងត្រូវប្រឹក្សាជាមួយពេទ្យសិនទៅក៏ល្អដែរដើម្បីយើងដឹងពីអាការៈជំងឺរបស់យើងបើសិនជាការប្រឹក្សាជាមួយវេជ្ជបណ្ឌិតថាត្រូវព្យាបាលទៅលើរោគអីដាក់ថ្នាំអីជាហ្នឹងក៏យើងសំប្រកបជាមួយនឹងពេទ្យទៅហើយបើសិនជាគិតថាពេទ្យអស់លទ្ធភាពនឹងមើលមិនត្រូវមើលមិនជាចឹងយើងនៅមានជំរឿចុងក្រោយមួយទៀតគឺគ្រូខ្មែររបស់យើងហើយនឹងឱសថបុរាណខ្មែររបស់យើងព្រោះតាំងពីសម័យដើមមកក៏ប្រកាយចឹងដែរខាងមុនគេថាខាងថ្នាំឱសថបុរាណខាងសូនខាងដាំទឹកហ្នឹងគឺប្រកាយចឹងអាចនៅមានជំរឿនឹងដែរចឹងកម្មវិធីយើងផ្សព្វផ្សាយកន្លងទៅនេះលោកអ្នកក៏ស្គាល់គ្រូមិនតិចដែរចឹងព្យាយាមស្គាល់លោកគ្រូទៅក្រាញ់លោទៅពេទ្យអត់ត្រូវអីហ្នឹងអាចអញ្ជើញទៅជួបខាងលោកគ្រូខាងឱសថបុរាណបាទអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងឯណោះបាទបាទហើយបន្តមកទៀតហ្នឹងគឺកន្លែងទីតាំងហ្នឹងគឺនៅភូមិភ្លើងឆេះបាទឃុំមានជ័យស្រុកសាមគ្គីមនីជ័យខេត្តកំពង់ស្ពឺបាទហើយអាចទំនាក់ទំនងទៅតាមលេខទូរស័ព្ទកូនសិស្សបានបាទមាន099បាទ98 98 09បាទបាទអញ្ចឹងអរគុណគ្រូណាស់បាទបាទអរគុណបងបាទបាទដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សារំលឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងដឹកដល់គេហឋានភ្លៀងស្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកានេះដល់លោកគ្រូបាទជាចុងក្រោយនេះលោកគ្រូមានពាក្យពេចន៍អ្វីផ្ដាំផ្ញើទៅកាន់ទស្សនិកជនដែរណាបាទជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើទៅដល់ទស្សនិកជនទាំងអស់ថានៅពេលដែលក៏មានជំងឺឬក៏មានបញ្ហាអ្វីមួយដែលធ្ងន់ដែលលំបាកកំតនអសង្ឃឹមបាទកំតនអសង្ឃឹមហើយខ្ញុំបាទក៏សូមថ្លែងអំណរអគុណដល់ជ្រាលជ្រៅក្នុងកម្មវិធីដែលបានអនុញ្ញាតអញ្ជើញខ្ញុំបាទចូលរួមក្នុងកម្មវិធីនេះដើម្បីចែករំលែកបាទបាទ
ឲ្យបានអ្នកទាំងអស់បានស្ដាប់ណាជាពិសេសប្រជាពលរដ្ឋណាទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយក៏សូមជូនពរណាទៅដល់កម្មវិធីក៏ដូចជាប្រជាពលរដ្ឋទាំងអស់បាននៅសេចក្តីសុខដែលចម្រើនតិចតជុំសុខសบายរឹកទទួលទានមានបានកាត់កាលវិគមតិចដូចទឹកបំពុងចិត្តមានសេរីសុស្ដីឈ្នះនៅរោគាជាធិទាំងអស់បាននៅសេចក្តីសុខទាំងអស់គ្នាលៀបជ័យបាទសាធុបាទអរគុណលោកគ្រូសាជាថ្មីបាទបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំនឿផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ Diamond Media ចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលឬក៏សេវាកម្មនានាក៏លោកអ្នកអាចអញ្ជើញទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេនជំនោសូមអរគុណសូមជម្រាបលារាត្រីសួស្តី